្លោះមើលថាវៀតណាមកំពុងបន្តជំរុញនយោបាយគ្រប់គ្រងឥណ្ឌូចិនអ្នកខ្លោះមើលថាគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោណកម្ពុជាវៀតណាមឡាវអាចក្លាយជាឧបករណ៍នយោបាយដ៏សំខាន់របស់បកកុម្មុយនីសវៀតណាមក្នុងការបន្តអនុវត្តមហិច្ឆតារបស់ខ្លួនឆ្លងមកក្រុមមេដឹកនាំចំនួនថ្មីនៃប្រទេសទាំង3ដើម្បីសម្រេចគោលដៅគ្រប់គ្រងឥណ្ឌូចិននិងដំណើរឆ្ពោះទៅទិសដៅខាងលិចរបស់វៀតណាមការលើកឡើងនេះបន្ទាប់ពីមានការព្រមព្រៀងគ្នារវាងប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែននិងប្រធានាធិបតីវៀតណាមលោកតូលឹមអំពីការពង្រឹងថ្នាក់ដឹកនាំវ័យក្មេងនៃប្រទេសទាំងពីរតាមគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោណកម្ពុជាឡាវវៀតណាមរដ្ឋាភិបាលកម្ពុជាឡាវនិងវៀតណាមបានព្រមព្រៀងគ្នាបង្កើតតំបន់អភិវឌ្ឍន៍ត្រីកោណកម្ពុជាឡាវនិងវៀតណាមមានខេត្តចំនួន13ក្នុងនោះកម្ពុជាមានខេត្ត4គឺខេត្តក្រចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីឡាវមានខេត្ត4និងប្រទេសវៀតណាមមានខេត្ត5តុលាការកំពូលនឹងប្រកាសសេចក្តីសម្រេចស្នើសុំនៅក្រៅឃុំរបស់ប្រធានគណៈបកកម្លាំងជាតិលោកស៊ុនចាន់ធីនៅថ្ងៃទី29ខែកក្កដាតុលាការកំពូលនៅថ្ងៃទី15ខែកក្កដាបានបើកសវនាការលើបណ្ដឹងសាទុកសុំនៅក្រៅឃុំរបស់ប្រធានគណៈបកកម្លាំងជាតិលោកស៊ុនចាន់ធីពាក់ព័ន្ធលោករិះគន់រដ្ឋាភិបាលរឿងចែកបានក្រីក្រគ្មានដំណោះស្រាយកន្លងមកសវនាការលើកនេះមន្ត្រីពន្ធនាគារបានដឹកលោកស៊ុនចន្ទធីពីពន្ធនាគារភ្នំក្រវាញខេត្តពោធិ៍សាត់ចូលរួមតាមនីតិវិធីក្នុងសវនាការចំពោះមុខដែលនេះខុសពីសាលាធរភ្នំពេញកាលពីខែមិថុនាដែលបានបើកសវនាការនិងសេចក្តីសម្រេចគ្មានវត្តមានជនជាប់ចោតនិងមេធាវីការពារក្តីមេធាវីការពារក្តីលោកស៊ុនចន្ទធីគឺលោកជួងជងីរំពឹងថាតុលាការជាន់ខ្ពស់សម្រេចក្តីដោយយុត្តិធម៌និងដោះលែងកូនក្តីលោកឲ្យមានសេរីភាពឡើងវិញព្រះចៅអធិការវត្តដំរីសខេត្តបាត់ដំបងបណ្ដឹងព្រះសង្ឃមួយអង្គចេញពីវត្តបន្ទាប់ពីចូលរួមបុណ្យខួបបណ្ឌិតកែមលីព្រះចៅអធិការវត្តដំរីសខេត្តបាត់ដំបងបានដាក់អស្សនវត្ត3ថ្ងៃដើម្បីឲ្យព្រះសង្ឃមួយអង្គចាក់ចេញពីវត្តអារាមក្រោយពេលព្រះអង្គនិមន្តចូលរួមរំលឹកខួបបណ្ឌិតកែមលីនិងកាន់ទុកអ្នកនិយាយការពិតពីសង្គមព្រះសង្ឃគង់នៅវត្តដំរីសព្រះដីព្រះគុណសង្ឃរាធីដែលរងការបណ្ដឹងចេញពីវត្តមានថេរអធិការប្រាប់បញ្ជូអសីសេរីនៅថ្ងៃទី15ខែកក្កដាថាព្រះចាតិកាវត្តដំរីសព្រះនាមផុនសុគាបានຕົកពេលឲ្យព្រះអង្គ3ថ្ងៃដើម្បីរើចេញពីវត្តព្រះដេចព្រះគុណសោកស្ដាយដែលព្រះចាតិកាវត្តដំរីសឬអង្គព្រះសង្ឃដែលមានឆន្ទៈចូលរួមធ្វើការងារសង្គមហើយព្រះអង្គសង្ឃរាធីនៅបន្តទៀមទីឲ្យព្រះចាតិកាវត្តដំរីសទទួលព្រះអង្គឲ្យបានស្នាក់នៅក្នុងវត្តដំរីសវិញទោះយ៉ាងណាព្រះចាតិកាវត្តព្រះនាមផុនសុគានៅតែមានះបណ្ដឹងព្រះសង្ឃចេញពីវត្តទាំងយប់នៅយប់ទី15ខែកក្កដាដោយព្រះចាតិការូបនេះចាត់ទុកការធ្វើធម្មយត្រាអប់រំសិល5ដើម្បីឧទ្ទិសកុសលដល់បណ្ឌិតកែមលីគឺជារូបភាពនយោបាយនិងជាការធ្វើបាតកម្មខុសច្បាប់ពលរដ្ឋនៅក្រុងតាខ្មៅជាង100គ្រួសារស្នើអភិបាលខេត្តកណ្ដាលថ្មីដោះស្រាយផលប៉ះពាល់ពីគម្រោងស្ដារប្រឡាយ96ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងស្ដារប្រឡាយ96នៅក្រុងតាខ្មៅជាង100គ្រួសារបានប្រមូលផ្ដុំគ្នានៅមុខសាលាខេត្តកណ្ដាលដើម្បីស្នើឲ្យអភិបាលខេត្តនេះបើកវេទិកាសាធារណៈរកដំណោះស្រាយជូនពួកគាត់ប្រជាពលរដ្ឋចង់ឲ្យអាជ្ញាធរពាក់ព័ន្ធផ្ដល់សំណងជាដីលំនៅឋាននិងប្រាក់មួយចំនួនសម្រាប់ពួកគាត់សាងសង់ផ្ទះថ្មីឬនៅបន្តទៀតប្រសិនបើមិនមានសំណងទាំងនោះទេពលរដ្ឋទាំងនោះមិនមានដីធ្លីនិងផ្ទះសម្បែងស្នាក់នៅបន្តទៀតឡើយការទាមទារនេះធ្វើឡើងក្រោយពេលអាជ្ញាធរចុះស្ដារប្រឡាយ96
ដែលធ្វើឲ្យប៉ះពាល់ដល់ផ្ទះសម្បែងរបស់ប្រជាពលរដ្ឋដោយមិនបានជួយដំណឹងឲ្យពលរដ្ឋបានដឹងជាមុនក្រោយការទៀមទីអាជ្ញាធរព្រមទទួលយកសំណូមពរនិងសន្យាដោះស្រាយឲ្យពលរដ្ឋពលរដ្ឋទុកពេលឲ្យអាជ្ញាធរពាក់ព័ន្ធដោះស្រាយរយៈពេល1ខែហើយប្រសិនបើមិនមានឆន្ទៈអ្វីនោះទេប្រជាពលរដ្ឋនឹងលើកគ្នាមកតវ៉ាម្ដងទៀតនៅមុខសាលាខេត្តកណ្ដាលកម្មករអូររ៉ទេនៅច្រកប៉ោយប៉ែតជួបការលំបាកក្រោយអាជ្ញាធរឈប់ឲ្យពួកគាត់អូររ៉ទេឆ្លងកាត់ព្រំដែនកម្មករអូររ៉ទេនៅច្រកអន្តរជាតិប៉ោយប៉ែតបានធ្លាក់ខ្លួនក្រីក្រជួបអំណុលបន្ទាប់ពីមន្ត្រីគយហាមឃាត់មិនឲ្យពួកគាត់អូររ៉ទេដឹកអីវ៉ាន់ឆ្លងកាត់ដូចមុនពួកគាត់ខ្លះបានបង្ខំចិត្តដើររើសអត់ចាយលក់ទាំងយប់ទាំងថ្ងៃដើម្បីរកប្រាក់ទិញបាយម្ហូបខ្លះទៀតគ្មានលុយជួលបន្ទប់ហើយត្រូវបង្ខំចិត្តចង់អង្រឹងដេកក្រោមដើមឈើខ្លះទៀតដេកតាមរបងវត្តនិងខ្លះទៀតដេកនៅកន្លែងចាក់សំរាម។